ទីគោរពជាបន្តសូមអញ្ជើញទស្សនានៅពិធីប្រណាំងទូកនឹងជុំទី2នាថ្ងៃទី1នេះជាមួយនឹងគណៈកម្មការប្រណាំងដូចតទៅបាទសូមអរគុណបាទឥឡូវនេះបាទ3បាទគូទី3បាទគូទី3នៅពេលនេះគឺផ្នែកខ្នាតអន្តរជាតិបរោះបាទបានមកដល់គូទី3ហើយនៅខាងក្រោយនេះបាទគឺគាត់លឿនមែនទែនដោយការរៀបចំលើជើងទី2នេះគឺបានផ្លាស់ប្ដូរខ្សែទឹកគូទី3អបាយមិញនេះទូកដែលពាក់ផ្លាកលេខបាទគឺមកដល់ខាងក្រោយ06បាទគឺគូទី3គឺអេសីសែនជ័យបាទអញ្ចឹងកំហែងបារមីតេជោមានជ័យជើងទី1ក៏ទទួលជ័យជំនះឥឡូវជើងទី2គឺគាត់នៅតែទទួលជ័យជំនះគឺដូរខ្សែទឹកមកខាងក្រៅម្ដងហើយបាទគាត់ទទួលជ័យជំនះទាំងពីរជើងសម្រាប់គូទី3ទូកកំផាចូលមកដល់គូទី4សម្រាប់ទូកខ្នាតអន្តរជាតិបរោះគូទី4នេះខ្សែទឹកខាងក្រៅទូកពាក់ផ្លាកលេខ07គឺក្រុងនគរសែនជ័យដែលអញ្ជើញមកខាងស្រុករបៀឯមឯខ្សែទឹកខាងក្នុងសម្រោងដែលជះសែនជ័យគឺក្រសួងការងារនិងបណ្ដុះបណ្ដាលជាជីវៈដែលស្ថិតនៅខ្សែទឹកខាងក្នុងដូចជាបងចាញ់បាទឯខ្សែទឹកខាងក្រៅបាទខ្សែទឹកខាងក្រៅជើងទី1គាត់ហាក់ដូចជាបងចាញ់ចំណែកឯជើងទី2ឥឡូវនេះគឺខ្សែទឹកខាងក្រៅគឺក្រុងនគរសែនជ័យរបៀឯមពាក់ផ្លាកលេខ07ដែលទទួលជ័យជំនះទៅលើទូកពាក់ផ្លាកលេខ08សម្រាប់គូទី4ឈ្នះម្នាក់មួយជើងបាទឈ្នះម្នាក់មួយជើងបាទគូនេះកាលពីជើងទី1បាទឥឡូវយើងបន្តបាទគូទី5បាទគូទី5សម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពបាទបដូរទៅខ្សែទឹកខាងក្រៅចំណែកឯធូណាបាទជាតិថាមហាសាមគ្គីដែលឈ្នះកាលពីជើងទី1ឈ្នះដាច់តែម្ដងឥឡូវដូរទៅខ្សែទឹកខាងក្រៅក៏នៅតែដាច់ដែរបាទដាច់បាទទៅលើសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពបាទសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពនេះកាលពីអ៊ំលើកមុនខ្លាំងបាទឥឡូវនេះយ៉ាងម៉េចទៅហើយបាទដូចជាថប់ថយកម្លាំងព្រោះជាប់ពមៀញបាទការងារបាទច្រើនបាទជាពិសេសបាទសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពបាទឥឡូវយើងឃើញហើយបាទធូណាបាទអធិស្ឋានបាទគឺសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពទេបាទកំពុងតែនាំមុខបាទនាំមុខនៅខ្សែទឹកខាងក្រៅព្រោះថាដូរខ្សែទឹកគ្នាឥឡូវធូណាដែលជាតិថាមហាសាមគ្គីក៏មិនបន្ថយល្បឿនដែរដោយសារថាជើងទី1គឺគាត់ទទួលបានជ័យជំនះឈ្នះដាច់តែម្ដងឥឡូវដូរខ្សែទឹកកំពុងតែម្ដងលេខគ្នានៅមុខវេទិកាកិត្តិយសព្រៀបដែរបាទលេខគ្នានៅមុខវេទិកាកិត្តិយសហើយតែមិនទាន់ទេបាទអត់ទាន់ថាយ៉ាងម៉េចដែរដូចជានៅតែមិនអាចនិយាយបានទេដោយសារថាចាក់គ្នាហើយសើមកដល់មុខវេទិកាមកដល់ទីប្រកនេះអាចពេលនេះបាទគាត់ក្បាលអីទៅក៏មានដែរបាទឥឡូវកំពុងតែបន្ថែមលឿនហើយបាទធូណាជាតិថាមហាសាមគ្គីចំណែកឯសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពតាប់អាហ្នឹងមិនបានទេមកលឿនតែម្ដងនេះយ៉ាងម៉េចហើយធូណាជាតិថាអូយបាទចាញ់បាទគាត់តែឈ្នះដដែលសម្រាប់ជើងទី2ធូណាបាទឈ្នះម្នាក់មួយជើងបាទយុវជនស្រឡាញ់សន្តិភាពឈ្នះមកកត់ក្បាលទេមិញនេះបាទពេលបបពីគៀនស្វាយបាទឥឡូវនេះគូទី5បាទគូទី6បាទទោះសពិតលោកយាយសបាទកាលពីជើងទី1ខ្សែទឹកខាងក្នុងគឺចាញ់គេដាច់ណាបាទចាញ់ដាច់រស្មីដែលចូលសែនជ័យនៅខ្សែទឹកខាងក្រៅឥឡូវបដូរខ្សែទឹកទោះសពិតលោកយាយសល្អបាទល្អល្បឿនគាត់បាទមកពីកោះប្រាក់បាទហាក់ដូចជាឈ្នះបាទឈ្នះបានបន្តិចតួចទេបាទមកដល់មុខវេទិកាកិត្តិយសយើងចាំមើលរស្មីដែលចូលសែនជ័យបាទដែលនៅខ្សែទឹកខាងក្នុងបាទឯកសណ្ឋានពណ៌បៃតងបាទស្លាកលេខ12តែជើងទី1ឈ្នះដាច់ជើងទី2នេះនឹងអាចនឹងឈ្នះទៀតឬយ៉ាងណាបាទដោយសារថាមកដល់មុខវេទិកាកិត្តិយសនេះគឺចាប់ដើមលេងហើយលេងល្បឿនគ្នាមែនតើណាបាទឥឡូវនេះរស្មីដែលចូលសែនជ័យបាទដកហើយបាទដកលឿនតែម្ដងបាទទោះសពិតលោកយាយសនៅតែមិនឈ្នះដដែលទេបាទឥឡូវនេះឈ្នះនៅជើងទី2ជាបន្តទៀតបាទគូទី7ចិត្តឥឡូវនេះគូទី7ជើងទី2បាទគូទី7បានឆ្លងផុតកងពាន់ទី2ហើយដែរសម្រាប់គូទី7នេះហាក់ដូចជានៅតែប៉ិនគ្នាដល់ហើយទេខ្សែទឹកខាងក្នុងពន្លឺពេជ្រភក្តីបារមីជំទាវស្រីសខ្សែទឹកខាងក្នុងឯខ្សែទឹកខាងក្រៅគឺសយកកស្រុកលវាអែមបាទប៉ិនគ្នាល្បឿនសម្រាប់ជើងទី2នេះដោយប្រូខ្សែទឹកហើយនៅតែប្រហាក់ប្រហែលគ្នាតែឥឡូវនេះឃើញតែខ្សែទឹកខាងក្នុងហាក់ដូចជាដកជាងដោយសារជើងទី1ក៏គាត់ទទួលជ័យជំនះចាំមើលជើងទី2ឥឡូវដកតែមិនដកឆ្ងាយប្រហែលទេបាទដកតែបន្តិចទេចាំមើលក៏ប៉ុន្តែគាត់នៅតែបន្ថែមល្បឿនស្រោបគ្នាល្អណាស់បាទសម្រាប់គូទី7នេះគឺបានមកដល់ខ្សែប្រត់ហើយគឺខ្សែទឹកខាងក្នុងពន្លឺពេជ្រភក្តីបារមីជំទាវស្រីសដែលអញ្ជើញមកពីស្រុកសាច់កណ្ដាលបានទទួលជ័យជំនះម្ដងទៀតហើយនៅជើងទី2
នៅពេលនេះគូទី9បាទខ្នាតអន្តរជាតិបរោះគូទី9បានចាប់យកឆ្លងកងពាន់ទី2ហើយបាទសម្រាប់គូទី9បាទសំទោសបាទគូទី8បានឆ្លងផុតកងពាន់ទី2ឃើញថាខ្សែទឹកខាងក្រៅបាទខ្សែទឹកខាងក្រៅគឺយុវជនឃុំកគីអគុណសន្តិភាពដែលកំពុងតែមានព្រៀបទៅលើខ្សែទឹកខាងក្នុងគឺតាម៉ៅសែនជ័យដែលជ័យមកពីបាទគឺគាត់នៅក្រុងតាខ្មៅកំពុងតែណាញ់បាទឯកសណ្ឋានពណ៌ត្រួយចេកពណ៌ស្រស់ល្អតែល្បឿនមិនស្រស់ទេព្រោះយុវជនឃុំកគីអគុណសន្តិភាពបានបន្ថែមល្បឿនដាច់គូប្រកួតតែម្ដងបាទជើងទី1ក៏គាត់ទទួលជ័យជំនះឥឡូវជើងទី2គឺដាច់គូប្រកួតហើយសម្រាប់ជើងទី2គូទី8បាទគូជាបន្តគូទី9 7មករាអគុណសន្តិភាពអគុណសន្តិភាពបាទតែយើងត្រូវតែនិយាយដោយមិនចេះនឿយហត់បាទ7មករាអគុណសន្តិភាពបាទសន្តិភាពនេះហើយដែលធ្វើឲ្យយើងមកមានការអភិវឌ្ឍលើគ្រប់វិស័យសន្តិភាពនេះហើយដែលធ្វើឲ្យយើងមកបង្កនៅភាពសប្បាយរីករាយដូចនៅពេលនេះអញ្ចឹងបាទយើងឃើញហើយមួយវិញទៀតបាទការផ្សាយផ្ទាល់របស់បាទបងដែលមកពីទូរទស្សន៍ជាតិនៃកម្ពុជាបានផ្ដិតយករូបភាពដ៏ល្អទាំងនៅលើទឹកនិងទស្សនីយភាពបងប្អូនប្រជាពលរដ្ឋទាំងអាដាមគណៈធិបតីដែលនៅលើវេទិកាកិត្តិយសបានបន្តនៅការទស្សនាគ្រប់គ្រងតាំងពីដើមរហូតដល់បាទនៅពេលនេះនៅមិនទាន់បានអញ្ជើញទៅណាទេដោយផ្ដល់កិត្តិយសបន្តហើយយើងឃើញហើយចំណុះទូកទាំងអស់ក៏បានធ្វើការនៅជើងទី2ដែលធ្វើការចាក់ចេញមក9ទូកហើយបាទ9ទូកហើយនៅទូកជាច្រើនទៀតរហូតដល់បាទ46គូបាទច្រើនណាស់បាទច្រើនមែនតើខេត្តកណ្ដាលបាទខ្ញុំម្ដងតាមទន្លេមែនតើបាទច្រើនណាស់ទុកច្រើនហើយកម្មវិធីក៏កាន់តែស្រស់បំព្រងក៏ដែររៀបចំដោយរលូនគឺមានការរៀបចំបាទយើងបានសូមផ្សាយឥឡូវដល់គូទី9បាទយ៉ាងម៉េចទៅហើយខ្សែទឹកខាងក្នុងព្រមចារីតេជោសែនជ័យដែលមានឯកសារពណ៌បៃតងបាទដាច់គូប្រកួតមែនតើដែរបាទខ្សែទឹកខាងក្នុងបាទជើងទី1ព្រំចារីក៏គាត់ទទួលជ័យជំនះដែរបាទឥឡូវជើងទី2ក៏នៅតែទទួលជ័យជំនះសម្រាប់ជើងទី2ផងដែរបាទខ្សែទឹកខាងក្រៅនោះក្រៅយកតែមែនទេណាបាទខ្សែទឹកខាងក្រៅបាទគាត់ចេញអស់ហ្មងកុំឲ្យសង្ស័យទៅហើយតណុងតូចម៉ាលីសែនជ័យអ្នកសេរីពោធិព្រឹកបាទខ្សែទឹកខាងក្នុងគាត់នៅខាងក្រៅបាទខ្សែទឹកខាងក្រៅដែលមានទទួលជ័យជំនះបាទទទួលជ័យជំនះសម្រាប់ខ្សែទឹកខាងក្រៅជើងទី2ឈ្នះទាំងពីរជើងបាទគណៈកម្មការទូកងអន្តរជាតិសីជលសាវត្តពីមតាឯកឃុំពីមអង្គញាអង្គស្រុកលវីអែមសូមថ្លែងអំណរគុណដល់លោកមនិតកងសុកាយអភិបាលស្រុកបាទឥឡូវយើងបន្តទស្សនាបាទគូទី11បាទគូទី11បាទឯកសណ្ឋានដូចគ្នាបាទអត់ខុសគ្នាទេចុងចង្វានឹងក៏សដូចគ្នាទៀតបាទចំណែកឯលបឿននឹងចាំមើលអាចដូចគ្នាឬយ៉ាងណាខ្សែទៅខាងក្នុងរាមាជើងព្រៃបាទសេរីមនហើបាទការពីជើងទី1គាត់ឈ្នះបាទឈ្មោះល្អណាស់បាទរាមាជើងព្រៃសេរីមនហើបាទឥឡូវនេះចាំមើលមកលើទឹកនឹងហោះហើរបានល្អដូចជើងទី1ឬយ៉ាងណាបាទខ្សែទឹកខាងក្នុងចំណែកខ្សែទឹកខាងក្រៅមហាព្រំបាទមហាព្រំព្រែកអំបិលសាច់កដាលបាទកំពុងតែបន្ថែមលបឿនដែរឃើញថាឥឡូវនេះខ្សែទឹកខាងក្នុងបាទរាមាជើងព្រៃសេរីមនហើនេះបាទហោះហើរទៀតហើយបាទមហាព្រំវាដូចគ្នាបាទដូចកាលពីជើងទី1នោះពីមុនទៅជាមានព្រៀបបាទដល់មកដល់មុខវេទិកាជិតដល់ខ្សែព្រាត់វាបន្តិចបងចាញ់បដ ாய் បាទអញ្ចឹងហើយបាទអញ្ចឹងខ្សែទឹកខាងក្នុងរាមាជើងព្រៃបានទទួលជ័យជំនះជើងទី2ទៀតហើយបាទមកពីសែនសុកណាបាទឈ្មោះនេះបាទគឺមកពីខណ្ឌសែនសុកវត្តខ្លាបាទចំណែកគូជាបន្តបាទគឺមហិទ្ធរិទ្ធទឹកឌីងសែនជ័យបាទដែលមកពីពុករស័យខ្សាច់កដាលបាទទូកខ្សែទឹកខាងក្រៅបាទគឺមហារិទ្ធិតាឌីសែនជ័យចំណែកនេះគឺចូលរួមការបណ្ណាំងមិនដែលខានទេបាទឥឡូវនេះគឺការវិជើងទី1ទទួលបានជ័យជំនះចំណែកឯជើងទី2បាទបដូរមកខ្សែទឹកខាងក្នុងដាក់ដូចជាចាញ់បង់បាទចាញ់បង់មហារិទ្ធតាឌីសែនជ័យបាទចាញ់ដាច់តែម្ដងឥឡូវយើងចាំមើលបាទទូកខ្លះគាត់មកលេងគ្នានៅមុខវេទិកាកិត្តិយសបាទដោយលោកគ្រូហួតបានលើកឡើងអញ្ចឹងបាទមកដល់នេះដកលឿនណាស់ម្ដងបាទដកលឿនណាស់បាទហើយចំណែកទូកទាំងពីរក៏មិនបថប់ថយកម្លាំងដែរ 1000 ម៉ែត្រនេះបានន័យថាគាត់រក្សានៅកម្លាំងរបស់គាត់បាទដើម្បីអីមកផ្ដាច់នៅមុខវេទិកាកិត្តិយសនៅទីប្រត់នេះតែមើលទៅហាក់ដូចជាមិនតាន់ទេបាទគឺខ្សែទឹកក្រៅបាទក្រៅល្អបាទព្រោះអីមហារិទ្ធិតាឌីសែនជ័យប៉ិនគ្នា22ដូចគ្នាបាទបាទមហារិទ្ធិតាឌីសែនជ័យខ្សែទឹកខាងក្រៅទទួលបានជ័យជំនះបាទចែកគ្នាឈ្នះម្នាក់មួយជើង
បាទឥឡូវនេះទូកជាបន្តបាទទូកមកពីអង្គស្នួលបាទទូកទទួលបានពីការបឋមបងបាទរដ្ឋាបាទអង្គស្នួលដែលចូលសែនជ័យបាទក្រាំងប្រកាក់អង្គស្នួលយើងហ្នឹងបាទអ៊ំតាណាទៅបងបាទឃើញបាទចេញមកចូលមកអ៊ំនៅក្នុងក្រុងតាខ្មៅនេះលឿនបាទខ្ញុំឃើញភាគច្រើននៅក្នុងបែកចាននៅមានវត្តមួយគេតែងតែអ៊ំទូកកាចាបាទជារៀងរាល់ជុំបិណ្ឌឃើញអាសាអ៊ំហ្នឹងបាទឥឡូវនេះបាទយើងឃើញហើយបាទខ្សែទឹកខាងក្រៅមានឈ្មោះថាអង្គស្នួលដែលចូលសែនជ័យបាទដែលមានស្លាកលេខបាទសូមអធិស្ឋានមើលម្ដងទៀតច្បាស់ណាលេខ25ត្រូវហើយបាទឈ្នះដាច់តែម្ដងបាទបងអើយឈ្នះដាច់អង្គស្នួលដែលចូលសែនជ័យបាទគឺអ៊ំដាច់ទៅលើបាទ7មករាកីឡាមរតកដៃជោបាទកំពុងសំណាញ់បាទក្រុងតាខ្មៅបាទឈ្នះដាច់ហើយយើងបន្តបាទគូទី15បាទសុំទោសគូទី14រាជសីកោះប្រាក់បាទកោះប្រាក់យើងគៀនស្វាយបាទភូមិធំបាទភូមិធំបាទគឺនៅខ្សែទឹកខាងក្រៅបាទឯកស្ថានពណ៌ស្លាទុំការប្រជើងទី1ចាញ់ព្រះខ័ណ្ឌទឹកបាទកែវមនោរាមានជ័យហើយមកពីកោះចិនបញ្ញាលឺបាទឥឡូវនេះក៏ចាញ់ដែរបាទលើឃើញថាព្រះខ័ណ្ឌទឹកកែវមនោរាមានជ័យនេះមកដល់មុខវេទិកាកិត្តិយសក៏បន្ថែមលបឿនដែរបាទអត់បន្ថយទេបាទនៅតែបន្ថែមលបឿនចាក់ញាប់ល្អណាស់បាទចាក់ញាប់ល្អបាទសរសៃនោះគាត់លេងដៃជួយអ៊ំគាត់ប្រឹងកាច់បាទប្រឹងកាច់បាទឥឡូវនេះប្រកាន់ទឹកបាទកែវមនោរាមានជ័យបាទទទួលបានជ័យជំនះបាទជើងទី2បាទឈ្នះដាច់ដូចគ្នាទាំងពីរជើងតែម្ដងឥឡូវដល់គូទី15ហើយកាន់តែគៀកមកដល់កងព័ន្ធទី2ហើយសម្រាប់គូទី15មើលទៅឃើញថាខ្សែទឹកខាងក្នុងហាក់ដូចជាមានព្រៀបព្រោះខ្សែទឹកខាងក្នុងនេះជើងទី1ក៏គាត់ទទួលបានជ័យជំនះដែរឯខ្សែទឹកខាងក្រៅគូទី15កម្លាំងសាមគ្គីយុវជនភូមិកោះប្រាក់ដែលអញ្ជើញមកពីស្រុកខៀនស្វាយឯខ្សែទឹកខាងក្នុងព្រះលិខិតអ្នកករាជសែនជ័យបារមីព្រែកអំបិលបាទឃើញថាខ្សែទឹកខាងក្នុងនៅតែមានព្រៀបដែលមានឯកសណ្ឋានពណ៌លឿងចំណែកខ្សែទឹកមានឯកសណ្ឋានពណ៌បៃតងកំពុងតែបង់ចាញ់ហើយកំពុងតែបង់ចាញ់ជាងគូប្រកួតព្រោះជើងទី1គឺគាត់នៅតែទទួលជ័យជំនះឥឡូវជើងទី2គាត់មកនៅខ្សែទឹកខាងក្នុងព្រះលិខិតអ្នកករាជសែនជ័យបារមីវត្តព្រែកអំបិលដែលជួយមកពីស្រុកស្អាងដាច់គូប្រកួតតែម្ដងហើយបាទគាត់ពាក់ផ្លាកលេខ30បាទលេខគាត់ខ្ញុំមើលឃើញច្បាស់បាទអាចអធិប្បាយជូនបាទគាត់នៅតែចាក់ថែមដើម្បីយកនាឡិកាឲ្យតិចកាលណាត្រួតពិនិត្យចប់នៅល្ងាចថ្ងៃនេះស្អែកនឹងធ្វើការពូកោជាមួយនឹងអ្នកដែលមានថេរវិលាលបឿនលឿនហើយថេរវិលាតិចដូចគ្នាដើម្បីរកអ្នកដែលជាជ័យលាភីសម្រាប់ឆ្នាំនេះផងដែរប៉ុន្តែចាំមើលថ្ងៃស្អែកបាទទូកទាំងអស់ធ្វើការអ៊ំនឹងគឺប្រហាក់ប្រហែលគ្នាតែម្ដងបាទប្រហាក់ប្រហែលគ្នាតែម្ដងដែលប៉ះគ្នាតែគណៈកម្មការរបស់យើងពេលតែចប់ការប្រកួតនៅជើងទី2នៅថ្ងៃនេះនឹងធ្វើការពូកងដើម្បីស្វែងរកថេរវិលាប្រហាក់ប្រហែលគ្នានេះឲ្យប៉ះគ្នាអញ្ចឹងថ្ងៃស្អែកកាន់តែល្អមើលទាំងទូកវែងទាំងទូកខ្លីការអ៊ំនៅមុខរាជសាស្ត្រក្នុងម៉ាក់នេះហើយខ្ញុំថាបាទទូកដែលខ្លាំងនេះក៏នៅតែបង្ហាញនៅការអ៊ំដ៏ល្អដើម្បីព្យាយាមមកស្វែងរកបាទជើងឯកប្រចាំការប៉ុណ្ណឹងនៅខេត្តកណ្ដាលបាទឥឡូវយើងបន្តទស្សនាគូទី16យុវជនវត្តថ្មីសម័យតេជោបាទបតុមសុថាកគីគៀនស្វាយដាក់ខ្សែទឹកខាងក្រៅចំណែកឯបាទនាគខ្មៅដាច់ជះសែនជ័យបារមីលោកតាទួលសំពៅបារងលវីអែមបាទលវីអែមនេះទូកទាំង13ដែលមកពីលវីអែមសិតតែទទួលបានការឧបត្ថម្ភហើយពីបាទបងកងសកាយបាទអាបាលស្រុកលវីអែមហើយយើងឃើញហើយបាទទូកខ្សែទឹកខាងក្នុងល្អណាបាទនាគខ្មៅដែលជះសែនជ័យបារមីលោកតាទួលសំពៅបាទឯកសណ្ឋានចម្រុះពណ៌បាទលបឿនហ្នឹងក៏ល្អបាទអត់ចាក់ស្រះគ្នាទេបាទបានន័យថាចាក់យោងបាទស្មើគ្នាបាទកលេចមើលទីតិចងើបឡើងចាក់ទៀតបាទយើងឃើញហើយបាទការអ៊ំដាច់តែម្ដងបាទគឺដាច់ទៅលើកម្លាំងសាមគ្គីយុវជនភូមិកោះប្រាក់បាទទទួលបានជ័យជំនះទាំងពីរជើងបាទឈ្នះដាច់អគ្គនាយកក្រុមហ៊ុនធានារ៉ាប់រង Forte បានឧបត្ថម្ភ$500ក្រុមហ៊ុនកម្ពុជាតេឡា$5000ធនាគារកាណាឌីយ៉ា1លានរៀលលោកធឿនសុធានិងលោកស្រីហេណារីដេប៉ូខ្សាច់ប្រេតមាក់2លានរៀលក្រុមហ៊ុនប្រេងឥន្ធនៈសុគីមិច1លានរៀលក្រុមហ៊ុនអចលនទ្រព្យប៉ាស៊ីហ្វិក$3000ក្រុមហ៊ុនគឹមហ៊ុយអៀងបាទ2លានរៀលមន្ទីររៀបចំដែនដីនគររូបនីយកម្មនិងសំណង់80លានរៀលអង្គការខុនសៀនិងលោកជំទាវ50លានរៀលអេដាមឡាវ៉ាន់និងលោកជំទាវ10លានរៀលទឹកវីតាល់500កេសមីជាតិចំនួន200កេសអ្នកអង្គការលៀងខុនប្រធានក្រុមប្រឹក្សាពិបាលក្រុមហ៊ុនជីបម៉ុងគ្រប់ឧបត្ថម្ភ$10000អេដាមជ្រៀនសេងគង់តំណាងផលិតកទឹកស្អាតក្រុងស្អាង$10000ក្រុមហ៊ុនសកល500គីឡូក្រាមអគ្គនាយកវ៉ាន់ស៊ីថាអង្គ500គីឡូក្រាមអគ្គនាយកសាមុតអង្គ500គីឡូក្រាមលោកយុនតារាទឹកបរិសុទ្ធ80កេស
លោកហួតវ៉ាន់ធូប្រធានមន្ត្រីឧស្សាហកម្មទឹកបរិសុទ្ធ200កេសនិង1000យួរសាខាពន្ធដារខេត្តកណ្ដាលឧបត្ថម្ភ10លានរៀលលោកមាសកុសលក្រុមហ៊ុន MKS ខ្មែរ Event 40លានរៀលអាដាមខឹមបូរ៉ាអភិបាលរង4លានរៀលធនាគារ Print 20000ដុល្លារមន្ទីរធនធានទឹក10លានរៀល Galaxy ជ្រៃធំ Casino 3លានរៀល Grow ជ្រៃធំ Casino 10លានរៀលបាទសូមថ្លែងអំណរគុណដល់សប្បុរសជនដែលបានឧបត្ថម្ភនៅការរៀបចំបាទការប្រណាំងនៅក្រុងកំណើតខេត្តកណ្ដាលបាទនៅពេលនេះឃើញថាគូទី17និង18ដូចជាគៀកកាត់គ្នាមែនទេហើយបាទព្រោះគូទី17ខ្សែទឹកខាងក្នុងស៊ីគូសែនជ័យបារមីវត្តជ្រៃ100ដែលជួយមកពីស្រុកមុខកំពូលបាទខ្សែទឹកខាងក្នុងហាក់ដូចជាបងចាញ់ឯខ្សែទឹកខាងក្រៅអង្គរដែលចាស់យុវជនដែលចូលសែនជ័យគឺជាអញ្ជើញមកពីស្រុកលីអែមដែលមានឯកសណ្ឋានពណ៌បៃតងហាក់ដូចជាដាច់គូប្រកួតហើយសម្រាប់គូទី17ខាងលីអែមអង្គរដែលចាស់យុវជនដែលចូលសែនជ័យបានទទួលជ័យជំនះទៅលើស៊ីគូសែនជ័យបារមីវត្តជ្រៃ100ស្រុកមុខកំពូលនៅជើងទី2គូទី18បានបង្ហាញមុខហើយកំពុងតែបន្ថែមល្បឿនមកមុខវេទិកាកិត្តិយសនៅពេលនេះឃើញថាខ្សែទឹកខាងក្រៅបាទទុកពាក់ស្លាកលេខ35ដែលចាស់សែនជ័យបារមីត្រៃត្រឹងដែលជួយមកពីស្រុកស្អាងខ្សែទឹកខាងក្រៅកំពុងតែមានព្រៀបហើយបានទទួលជ័យជំនះត្រឡប់មកវិញជាជើងទី2នេះគឺទទួលជ័យជំនះទៅលើយុវជនសសយកពុករិស័យស្រុកសាច់កណ្ដាលបាទគឺឈ្នះមួយជើងម្នាក់សម្រាប់គូទី14បាទលោកអញ្ញាអិនសៀបានឧបត្ថម្ភ1000ដុល្លារលោកណេបសវណ្ណរិទ្ធនិងលោកស្រីបានឧបត្ថម្ភ10000ដុល្លារបាទលោកស្រីខុនលក្ខណាប្រធានមន្ត្រីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ1លានរៀលកំពុងចម្លងអរិយស័ព្ទភ្នំពេញ1លានរៀលលោកស្រេងសុគន្ធនិងលោកស្រីបានឧបត្ថម្ភ800,000រៀលលោកលឹមសុផា1លានរៀលលោកប៉ៅសេងបាទ500,000រៀលលោកស្រីសេកផលីនិងស្វាមី500,000រៀលលោកបនលីអេងនិងលោកស្រី400,000រៀលលោកស្រីឈៀនហ្កាច់400,000រៀលលោកព្រឹងខៀងនិងលោកស្រី400,000រៀលលោកឡាច់ទូចនិងលោកជំទាវបាទ30,000រៀលលោកហៀកម៉ឺននិងលោកស្រី30,000រៀលម្ចាស់អាជីវកម្មផ្សារទឹកខ្មៅ20,000រៀលលោកស្រីឆាយសុផាន់និងស្វាមី20,000រៀលលោកស្រីហេងនិងលោកស្រី20,000រៀលលោកសុកលឹមនិងលោកស្រី20,000រៀលលោកស្រីវិញឆេងនិងស្វាមី20,000រៀលលោកលឹមអ៊ូនិងលោកស្រី20,000រៀលលោកលិនផាននិងលោកស្រី20,000រៀលលោកស្រីសៀងសុភ័ក្រនិងស្វាមី20,000រៀលលោកស្រីសេងងឹមនិងស្វាមី20,000រៀលលោកយេនសូរិយា20,000រៀលលោកស្រីសុងគឹមឡា20,000រៀលលោកស្រីហធីតានិងស្វាមី20,000រៀលលោកងួនសុកជា10,000រៀលលោកអាំយេននិងលោកស្រី10,000រៀលលោកសវណ្ណៈ10,000រៀលម្ចាស់អាជីវកម្មសតឃាតដ្ឋានក្រុងតាខ្មៅ10,000រៀលលោកស្រីជាយូហៀងបាទ10,000រៀលលេងកំខេងបាទ20,000រៀលលោកសាំងសូលៀប10,000រៀលលោកសុកវណ្ណា20,000រៀលលោកសៀកពេញឡា10,000រៀលល្អណាស់បាទ3ទូកបាទនេះជាគូចុងក្រោយខ្នាតអន្តរជាតិបរោះបាទគឺនៅខាងនោះគាត់គៀកគ្នាល្អណាស់បាទចាំមើលលេខមើលកណ្ដាលនេះគឺបាទតែទឹកខាងក្រៅដាក់លេខ30បាទគឺខ្សែទឹកកណ្ដាលដែលទទួលជ័យជំនះបន្ទាប់មកខ្សែទឹកខាងក្រៅកណ្ដាលកំហែងរាមាដែលជះសែនជ័យបាទទទួលជ័យជំនះហើយនឹងខ្សែទឹកខាងក្រៅបាទឯខ្សែទឹកខាងក្នុងគឺបងចាញ់គេហើយបាទគឺសង្ហាសែនជ័យបារមីភ្នំស្អាងបាទគាត់ជើងមុនក៏ចាញ់ដែរឥឡូវក៏នៅតែចាញ់ដែរពាក់លេខ39បាទឥឡូវនេះគូសម្រាប់ផ្នែកអ៊ំបរោះខ្នាតអន្តរជាតិដែលមក3អបាយមិញចុងក្រោយហើយជាបន្តទៅទៀតនេះគណៈកម្មការបច្ចេកទេសបានដាក់ជូននៅទូកអ៊ំបរោះបាទសំទោសលោកសួនសុភាពបានឧបត្ថម្ភ20,000រៀលលោកណេបសវណ្ណរិទ្ធនិងលោកស្រីបាន1000ដុល្លារបាទអធិស្ឋានណាបាទមិញគាត់សរសេរ10000ខ្ញុំក៏អាន10000ហ្នឹងបាត់វិញគេព្រះអង្គបាទឥឡូវនេះយើងឃើញថាទូកវែងបានមកដល់ហើយទូកគូទី1នេះមានរហូតដល់3ទូកដែលធ្វើការអ៊ំបាទមកព្រមគ្នាតែម្ដងបាទយើងឃើញហើយបាទទូកខ្សែទឹកបាទឥឡូវនេះយើងតតែមើលតែ3ទូកដូរខ្សែទឹកបាទប្រហែលជាអាចខុសនឹង2ទូកអញ្ចឹងយើងរងចាំគ្រាន់តែដឹងថាខ្សែទឹកកណ្ដាលគឺជាទូកដែលនាំមុខគេហើយ
ប៉ុន្តែបន្តិចទៀតបាទខ្ញុំនឹងជម្រាបជូនដោយរងចាំមើលស្លាកលេខឲ្យច្បាស់ លេខ ដោយសារថាដូរខ្សែទឹកនេះទោះបីអាចខ្សែទឹកក្នុងដូរទៅខាងក្រៅក៏មានដូរទៅកណ្ដាលក៏មានប៉ុន្តែឥឡូវច្បាស់ហើយនេះខ្សែទឹកខាងក្នុងសុវណ្ណនារីរតចេស្តាសាលីដេតដែលចូលសែនជ័យបាទខ្សែទឹកកណ្ដាលកំពុងតែមានព្រៀបបាទទៅលើខ្សែទឹកខាងក្រៅខ្សែទឹកខាងក្រៅពាក់ស្លាកលេខ41ម៉ឺនសង្វាតសែនជ័យបារមីកងចាក់ដែលមកពីទឹកវិលស្អាងឥឡូវនេះយើងឃើញហើយខ្សែទឹកខាងក្រៅចាញ់បង់បាទទៅលើសុវណ្ណនារីរតចេស្តាសាលីដេតដែលចូលសែនជ័យការវិជើងទី1ក៏គាត់ឈ្នះដាច់ដែរបាទឥឡូវនេះគាត់ឈ្នះដាច់ទៀតដែរបាទគាត់ឈ្នះដាច់ហើយម៉ឺនសង្វាតសែនជ័យបារមីឆ្អងកងចាក់នេះគាត់ឈ្នះទី2ឥឡូវអត់ដែរឈ្នះទី2អត់ដែរបាទចំណែកឯមហាចិត្តបុត្របាទគាត់នៅទីលេខ3អត់ដែរគាត់តែដូរមកខ្សែទឹកខាងក្នុងបាទ3ទូកនេះខ្ញុំជម្រាបជូនលទ្ធផលជាថ្មីម្ដងទៀតសុវណ្ណនារីរទ្ធីជាស្តាសាលីដេតដែលចូលសែនជ័យខ្សែទឹកកណ្ដាលទទួលបានជ័យជំនះចំណែកឯម៉ឺនសង្វាតសែនជ័យបារមីកងចាក់ទទួលបានចំណាត់ថ្នាក់លេខ2មហាចិត្តបុត្របាទលេខ3ដែលបាទជើងទី1ក៏អញ្ចឹងដែរបាទលោកចិត្តបាទដូចគ្នាគឺគាត់នៅតែលេខ1 2ដងបាទគឺឈ្នះ3ហ្នឹងគឺសុវណ្ណនារីរទ្ធីជាស្តាសាលីចិត្តដែលចូលសែនជ័យហ្នឹងគឺគាត់ទាំងពីរជើងគឺទទួលបានក្នុង3ទូកគឺគាត់នៅតែឈ្នះទាំងពីរជើងដដែលបាទនឹងបន្តអនុញ្ញាតមកគូទី22បាទគឺនៅតែ2ទូកទេសម្រាប់ទូកច្រើនចំណុចច្រើនបាទបាយមិញនេះ72ទៅលើមុនីសវណ្ណបាទសដែលចូលសែនជ័យដែលមកពីច្បារអំពៅបាទចាញ់បង់ពេលដែលដូរទៅឃើញថាឈ្នះការវិជើងទី1បែរជាមកជើងទី2ចាញ់វិញបាទឥឡូវយើងរងចាំមើលបាទនាគទេពកុមារបាទសង្វាទឹកបាទសែនជ័យបាទនៅតែធ្វើបានល្អឬយ៉ាងណាដោយសារជើងទី1ឈ្នះដាច់តែជើងទី2ចាញ់ដាច់វិញបាទចាញ់ដាច់វិញដូរខ្សែទឹកបាទអញ្ចឹងបានន័យថាដូចខ្ញុំនិយាយមិញអញ្ចឹងការអុំនេះវាមិនខុសទេតែខុសត្រង់ថាដូរខ្សែទឹកទៅតើលបឿនហ្នឹងវាអាចដូចជើងទី1ឬយ៉ាងណាឥឡូវខុសគ្នាហើយបាទយើងឃើញហើយបាទមនីសវណ្ណសដែលចូលសែនជ័យខ្សែទឹកខាងក្រៅដែលមកពីព្រែកថ្មីច្បារអំពៅបាទកំពុងតែបង់បាទអុំគឺឈ្នះដាច់តែម្ដងបាទឈ្នះដាច់បាទចំណែកនាគទឹកកុមារសង្វាទឹកដែលចូលសែនជ័យកំពុងតែតាមហើយតោងជាប់ឬមិនជាប់បាទតោងជាប់បាទជាប់ថែមលបឿនទៀតបាទតែអត់ឈ្នះទេចែកគ្នាឈ្នះបាទហើយយើងឃើញថាចំណុះដូចជាខុសគ្នាទៀតណាលោកគ្រូខុសគ្នាបាទដូចខ្ញុំជម្រាបពីជើងទី1អញ្ចឹងបាទ55តា55នេះសវណ្ណសដែលចូលសែនជ័យ55តែឈ្នះវិញបាទអូយបាទសូមបងលើទូកលើទឹកបាទសូមជួយចំណុះទូកធ្លាក់ដល់14នាក់បងខាងឧបបាទសូមជួយបន្តិចបាទ23សម្រាប់គូទី23បានចាប់យោងឆ្លងកងពាន់ទី2ហើយដែរដែលមានឯកសណ្ឋានពណ៌សដូចគ្នាបាទខ្សែទឹកខាងក្រៅទូកពាក់ផ្លាកលេខ45មច្ឆាមហារុអិលយ៉ាងម៉េចហើយឥឡូវនេះគាត់មកនៅខ្សែទឹកខាងក្នុងដូចជាមានព្រៀបបាទចំណែកឯខ្សែទឹកខាងក្នុងសវណ្ណកុមារលវាអែមមានជ័យបាទគឺមកពីលវាអែមហើយបាទលវាអែមឈ្នះមួយជើងហើយកាលពីជើងទី1ឥឡូវដូរមកខ្សែទឹកខាងក្នុងអាចនឹងឈ្នះទៀតបាទដោយសារថានៅខ្សែទឹកខាងក្នុងនេះខ្សែទឹកល្អអត់ទេល្អសវណ្ណកុមារលវាអែមមានជ័យបាទមកពីព្រែករីអ្នកព្រែករីលឿនណាស់អ្នកព្រែករីនោះបាទឃើញថាខ្សែទឹកខាងក្នុងហើយដកហើយលេខ46លវាអែមជើងទី1ឈ្នះជើងទី2ឈ្នះទៀតបាទលឿនល្អណាស់បាទចាក់ស្រោះគ្នាល្អណាស់សម្រាប់គូទី23នៅពេលនេះឃើញថាខាងលវាអែមបានទទួលជ័យជំនះម្ដងទៀតហើយគឺ2ដងជើងទី1ក៏ឈ្នះជើងទី2ក៏ឈ្នះបាទលោកមកដល់គូទី24ហើយបាទគូទី24សម្រាប់គូពិសេសគឺទូកដែលមានវែងຂະຫນາດវែងចំណុះច្រើនបាទសម្រាប់គូទី24នេះគឺដល់ក្តាមប្រៃទៀតហើយលោកចិត្តបាទគឺក្តាមប្រៃគឺដឹងតែមកពីកំពង់ឆ្នាំងហើយតែជើងទី1គាត់បងចាញ់គាត់នៅខ្សែទឹកក្នុងជើងទី2ឥឡូវគាត់ទៅនៅខ្សែទឹកក្រៅតែឥឡូវដូចជាមានព្រៀបបាទទូកនេះទទួលបានការឧបត្ថម្ភពីអាដាមសុនសវណ្ណរិទ្ធបាទអភិបាលខេត្តហើយនឹងលោកអធិការលោកស្នងការបាទឧបត្ថម្ភក្តាមប្រៃនៅខ្សែទឹកខាងក្រៅមានព្រៀបបាទគឺមានព្រៀបបាទទៅលើបាទមហានិក្រូតដែលចូលសែនជ័យបាទពេលតបងមកកពូលបាទឥឡូវចាំមើលមកដល់មុខវេទិកាគេទៅយូរលេងគ្នាទៀតបាទអត់ទេមើលទៅឃើញថាជើងទី2ដូចជាមានព្រៀបក្តាមប្រៃបាទមានព្រៀបល្អជាងហើយជាគាត់ទៅថែមគ្រឿងគ្រូបាទជើងទី1ថែមគ្រឿងមិនទាន់ណាបាទយ៉ាងម៉េចបានជាជើងទី1បងចាញ់ដល់ជើងទី2ឥឡូវនេះកំពុងតែឆ្មាបន្តិចដាក់ម្ទេសបន្តិចឆ្ងាញ់ថែមស្ករបន្តិចមកបាទគ្រប់គ្រឿងទៅលឿនណាស់បាទល្អណាស់បាទបាទឥឡូវនេះបាទយើងឃើញហើយក្តាមប្រៃដូចជាមានរសជាតិឡើងវិញរសជាតិក៏ល្អលបឿនក៏ល្អដែរពេលនេះបាទខ្សែទឹកខាងក្រៅឯកស្ថានពណ៌ខៀវចំណែកឯមហានិក្រូតដែលចូលសែនជ័យក៏មិនថប់ថយដែរធ្វើមិនតោងឲ្យជាប់បាទកុំឲ្យចាញ់បាទកុំឲ្យដាច់ពេកបាទកុំឲ្យដាច់បាទណើយបាទឥឡូវឈ្នះហើយបាទគឺទទួលបានជ័យជំនះបាទសូមអបអរសាទរវិញដែរបាទគឺក្តាមប្រៃជើងទី2ត្រឡប់មកទទួលជ័យជំនះ
បាទទៅលើមហានិក្រូតដែលចូលសែនជ័យមុខកំពូលនិងកំពង់ឆ្នាំង បាទឥឡូវនេះដល់គូទី25ស្រស់ល្អណាស់ពណ៌ពីរនេះមើលទៅគឺបាទគឺពណ៌ស្រស់តែម្ដងខ្សែទឹកខាងក្នុងសម្រាប់គូទី25ទូកមានឈ្មោះថាផ្ការំស័ក្តិសិទ្ធិខ្សែទឹកខាងក្នុងឯខ្សែទឹកខាងក្រៅមកជុលពេជ្រដែលចូលសែនជ័យបាទផ្ការំស័ក្តិសិទ្ធិគឺមកពីស្អាងចំណែកឯមជុលពេជ្រដែលចូលសែនជ័យមុខកំពូលឥឡូវប៉ិននេះឥឡូវឯងបាទបដូរខ្សែទឹកឲ្យនៅតែប៉ិននេះខ្សែទឹកខាងក្នុងឯកស្ថានបៃតងស្រស់មុខពណ៌លឿងខ្ចីចំណែកឯខ្សែទឹកខាងក្រៅនោះគឺពណ៌ស្លាទុំបាទមើលទៅឃើញថាចលនាគួរឲ្យកយគុណមែនទែនបាទ បាទឥឡូវនេះយើងឃើញហើយបាទផ្ការំដកហើយបាទផ្ការំស័ក្តិសិទ្ធិបាទនៅលើទឹកនឹងរស់រងបាទឥឡូវនេះផ្ការំស័ក្តិសិទ្ធិដកមែនទែនមកដល់នេះបាទវេទិកាកិត្តិយសដកទទួលបានជ័យជំនះឈ្នះទាំងពីរជើង បាទឈ្នះទាំងពីរជើងតែជើងនេះប៊ីសដែរបាទកុំអីបញ្ជុលពេជ្រហើយបើនៅសល់ចម្ងាយផែ10ម៉ែត្រ20ម៉ែត្រទៀតបញ្ជុលពេជ្រលេង កិត្តិយសហើយយើងឃើញហើយទទួលបានជ័យជំនះទាំងពីរជើងជើងទី1ការរួមឈ្នះដាច់បាទជើងទី2បាទយើងឈ្នះតែប្រហែលប្រហែលជា4ទៅ5ខ្ទង់ទេអមាញ់មិញបាទឥឡូវយើងបន្តទស្សនាបាទគូទី26ដែលជាគូពិសេសដដែលគឺខ្សែទឹកខាងក្រៅព្រះទីនាំងរិទ្ធីក្លាហានមកពីពេទ្យសំងងបាទក្រុងតាខ្មៅយើងទេបាទចំណែកឯខ្សែទឹកខាងក្នុងដែលការពីជើងទី1ឈ្នះបាទឈ្នះមួយជើងហើយឈ្នះដាច់វត្តសុំសុកសែនសុកសានសែនជ័យសេរីសុធីបាទទូកនេះមកពីប្រទេសដៃបាទដែលជាទូកល្បីទូកនេះលឿនណាស់បាទការអុំនៅគិនស្វាយហ្នឹងក៏បានចូលរួមអុំដែរបាទភូមិសុំសុកសានសែនជ័យសេរីសុធីបាទទូកដែលនៅខ្សែទឹកខាងក្រៅឯកស្ថានពណ៌បៃតងបាទឈ្នះមួយជើងកាលពីជើងទី1ចាំមើលជើងទី2នេះតើព្រះទីនាំងរិទ្ធីក្លាហានអាចនឹងទទួលបានជ័យជំនះវិញឬយ៉ាងណាបាទគូទី26បាទឥឡូវយើងឃើញហើយបាទវត្តសុំសុកសានសែនជ័យនេះបាទនៅតែលបឿនល្អបាទលបឿននៅតែល្អបាទរក្សាល្អណាស់បាទលបឿនរបស់គាត់បាទទោះបីជាដាច់ដៃគូក៏នៅតែបាទបន្ថែមលបឿនដែរ ដូរខ្សែទឹកហើយក៏នៅតែលឿន បាទល្អ សុំលឿនណាស់ អញ្ចឹងបានន័យថាមិនប្រកាន់តែខ្សែទឹកណាល្អទេ សំខាន់បច្ចេកទេសបាទសំខាន់កម្លាំងសំខាន់ឯកភាពនៅលើចលនានៃការអុំបាទទៅលើចលនាគាត់ល្អមែនទែនបាទគឺងើបបាទស្រស់ល្អណាស់បើយើងថតជាវីដេអូហើយយើងមើលហើយដាក់ឲ្យយឺតឃើញថាគាត់មានការវឹកហាត់ល្អរបស់គាត់មែនទែនបាទឃើញថាដងចង្វាគាត់វែងៗណាស់គាត់លើកមកស្រស់គ្នាល្អណាស់បាទគឺភូមិខ្សុំសុកសែនជ័យសិរីសុធីចំណែកឯព្រះទីនាំងរិទ្ធីក្លាហានបាទគឺគាត់កំពុងតែមកមួយអញ្ចឹងទៅបាទប៉ុន្តែចាញ់មែនតែចលនារបស់គាត់ក៏នៅតែធ្វើឲ្យកីឡាលើទូកហ្នឹងណាបន្ថែមលបឿនហើយបន្ថែមលបឿនទៀតព្រោះនេះជាជើងទី2បាទចាប់ជើងទី2គឺសម្រាប់បាទហើយយប់នេះ បាទយើងលើបន្ត មើល បាទតាមមើលការតាំងវិព័រណ៍បាទនិងការប្រគំតន្ត្រីហើយយើងឃើញហើយបងប្អូនប្រជាពលរដ្ឋបាទមកច្រើនណាស់ទស្សនានៅទីនេះហើយនៅក្នុងបាទកញ្ចក់ទូរទស្សន៍ក៏ដូចជាเพจហ្នឹងនឹងប្រហែល K ហើយទេបាទដោយសារថាការបណ្ដឹងទុកនេះគឺបងប្អូនប្រជាពលរដ្ឋយើងចូលចិត្តណាស់បាទចូលចិត្តណាស់បាទឥឡូវយើងបន្តទស្សនាគូជាបន្តបាទគូទី27បាទដែលចេះតំណងម៉ាលីសែនជ័យសេរីពូព្រឹកដែលការពីជើងទី1គាត់ឈ្នះតែឈ្នះដាច់ទេបាទឥឡូវបដូរទៅខ្សែទឹកខាងក្រៅល្អបាទនៅតែល្អទាំងខ្សែទឹកខាងក្រៅចំណែកឯអធិរាជស្ដេចកនសៀសែនវិជ័យបាទចេស្តាការពីជើងទី1នឹងចាញ់គ្នាតែបន្តិចទេបានតិចទេចាញ់គ្នាតែបន្តិចទេដោយសារថាដែលចេះតំណងម៉ាលីសែនជ័យសេរីពូព្រឹកនេះគាត់មកលេងគ្នានៅមុខវេទិកានេះប្រហែលជា3ខ្ទង់តាមមួយពេលដូចជាមិនសកត់ក្បាលទេបាទឈ្នះ ជើងទី2ប្រហែលជាដាច់ហើយលោកចិត្ត ដាច់ហើយបាទដាច់ហើយបាទឥឡូវនេះជើងទី2ដូរខ្សែទឹកខាងក្រៅឈ្នះដាច់តែម្ដង តំណងម៉ាលីនេះដាច់បាទពាក់ផ្លាកលេខ53បាទឯកសណ្ឋានខៀវទឹកប៊ិចលិចដល់ចុងចង្វាពណ៌សបាទល្អទៅដោយគែមទូកក្បាច់ក្បោតាមរបៀបរចនារបស់ជាងដែលមានបច្ចេកទេសខ្ពស់ក្នុងការរចនាបាទនៅក្នុងគូទី27នេះគឺខ្សែទឹកខាងក្រៅតិចចាស់តំណងម៉ាលីសែនជ័យសេរីពោធិព្រឹកដែលទទួលជ័យជំនះនៅជើងទី2 បាទឥឡូវនេះយើងឈានដល់គូទី28បាទគូទី28នេះក៏ទូកវែងរបស់យើងក៏នៅតែបាទលបឿនប្រហាក់ប្រហែលគ្នាទេបាទទូកវែងនេះឈ្នះដាច់ឃើញឈ្នះដាច់តែប្រហែលគូទេលោកគ្រូបាទឈ្នះដាច់តិចណាអត់ឈ្នះច្រើនទេបាទចំណែកឯគូដែលប្រហាក់ប្រហែលគ្នាគឺមានច្រើនប៉ុន្តែចាំមើលថ្ងៃស្អែកបាទល្អមើលជាងនេះទៀតដោយសារអីដោយសារថាអ្នកខ្លាំងជួបខ្លាំងហើយលឿនតែចាញ់ដែលមានតរៈវេលាប្រហាក់ប្រហែលគ្នានឹងត្រូវបានគូគងឲ្យជួបគ្នាតែម្ដងអញ្ចឹងបានន័យថាការអុំថ្ងៃស្អែកកាន់តែល្អមើលបាទមានការប្រកាត់ប្រកើគ្នាតែម្ដង ឥឡូវយើងឃើញហើយបាទមកដល់ឆ្លងនឹងកំពាន់ទី2បាទទូកទាំងពីរខ្សែទឹកខាងក្នុងព្រះទីនាំងដែលមកពីបាទព្រែកអំបិលសាច់កដាលចំណែកឯខ្សែទឹកខាងក្រៅបាទសវណ្ណនារីចក្រីសេរីឧត្តមបាទខ្សែទឹកខាងក្រៅកាលពីជើងទី1ចាញ់ព្រះទីនាំង
បាទឥឡូវដូរទឹកខ្សែទឹកខាងក្រៅមានប្រៀបជាងប៉ុន្តែយើងគិតថាបាទទូកនេះអាចនឹងលេងគ្នាទៀតដែរនៅមុខវេទិកាកិត្តិយសដោយសារថាទូកទាំងអស់សិតតែដឹងគ្នាហើយព្រោះទ្របប្រកួតនាមជើងហើយបាទខ្សែទឹកក្រៅបាទដូចជាមានព្រៀបក៏ប៉ុន្តែខ្សែទឹកក្នុងមិនក៏ដកហើយ បាទកំពុងតែដកហើយ បាទខ្សែទឹកក្នុងបាទព្រះទីនាំងយ៉ាងម៉េចទៅហើយជើងទី1មានព្រៀបតែជើងទី2ដូចជាបង់ចាញ់ទៅលើខ្សែទឹកខាងក្រៅសវណ្ណនារីចក្រីសេរីឧត្តម បាទឥឡូវនេះដកហើយ ទឹកខាងក្រៅបាទ តោះនេះបាទតោះនេះ កោះតពុកបាទអត់ទេបាទពាក់កដាលដែរបាទចង់ពាក់កដាលដែរ កដាទូកហើយ ណែខ្សែទឹកខាងក្រៅទទួលជ័យជំនះទៅលើព្រះទីនាំងនៅជើងទី2 បាទម្នាក់មួយជើងទស្សនាជាបន្តបាទគូទី29ខ្សែទឹកខាងក្នុងជំទាវក្លាហានសម័យតេជោអូបាទជំទាវក្លាហាននេះមកដល់មុខវេទិកាកិត្តិយសមករឹតទឹកក្លាហានឥឡូវនេះបាទជំទាវក្លាហានសម័យតេជោទឹកខ្លាខាងសែនសុកបាទដាច់ហើយឯកសង្ខានពណ៌លឿងល្អណាស់កំពុងតែបញ្ជាក្បាលទូកបាទសម្ដៅមកទីប្រត់យ៉ាងក្លាហានតែម្ដងបាទមកដល់ទីប្រត់បាទឈ្នះទៅលើបារមីបាទឯកមានជ័យបាទមកពីបាទលវីអែមទាំងពីរជើងគូទី30បាទគូទី30ក៏ទូកបាទមកពីលវីអែមដែរបាទខ្សែទឹកខាងក្នុងកាលពីជើងទី1ខ្សែទឹកខាងក្នុងបាទបារមីលវីអែមទៅចូលសែនជ័យបាទដែលជាទូកខ្លាំងនៅលវីអែមជាមួយនឹងរតនកុមារទៅចូលសែនជ័យបាទហើយសិតតែទូកល្អល្អហើយទូកនេះបាទចំណោះទូកមិនអ៊ំអត់ឈប់ទេបាទដៃនឹងញាប់ឆ្មេតែម្ដងឥឡូវដូរទៅខ្សែទឹកខាងក្រៅបារមីលវីអែមទៅចូលសែនជ័យខ្សែទឹកខាងក្រៅឯកស្ថានពណ៌ក្រហមចំណែកឯបាទខ្សែទឹកខាងក្នុងកម្ពុជាទៅចូលសែនជ័យបាទរតនបុប្ផាហេតុចាញ់មកកម្ពុជាបាទឥឡូវចាញ់បងដាច់តែម្ដងបាទដាច់ទៅលើបារមីលវីអែមដែលចូលសែនជ័យបាទទូកនេះលឿនណាបាទទូកភាកច្រើនបាទនៅលវីអែមនេះចំណុះបាទភាកច្រើនគឺនៅលវីអែមបាទគឺសិតតែអ្នកដែលស្រឡាញ់ទូកតែម្ដងបាទឥឡូវនេះយើងឃើញហើយបាទខ្សែទឹកខាងក្រៅបារមីលវីអែមដែលចូលសែនជ័យបាទទទួលបានជ័យជំនះបាទឈ្នះទាំងពីរជើងហើយដាច់ទាំងពីរជើងទៀតបាទនៅពេលនេះឃើញថាគូទី31បាទគូទី31ហាក់ដូចជាបាទបងចាញ់ទៅឆ្ងាយណាស់ខ្សែទឹកខាងក្នុងសម្រាប់គូទី31ខ្សែទឹកខាងក្នុងដែលជើងទី1ទទួលជ័យជំនះឥឡូវនេះគាត់បានមកនៅនេះគឺអធិរតសែនជ័យបារមីអន្ទង់សដែលអញ្ជើញមកពីខាងលវីអែមដែលមានឯកឋានពណ៌បៃតងចំណែកឯខ្សែទឹកខាងក្រៅដែលបងចាញ់ឆ្ងាយគឺសវណ្ណមនីមានជ័យបារមីស្រីខ្មៅបាទបងចាញ់គាត់ថាគូទី32ក៏បានចាប់យកឆ្លងកងគាត់ទី2ហើយគូទី32ខ្សែទឹកខាងក្នុងគូទី32គឺសវណ្ណកុមារមហារិទ្ធសវណ្ណកុមារមហារិទ្ធគឺមកពីស្រុកធៀនស្វាយបន្ទាយដែកដែលស្ថិតនៅខ្សែទឹកខាងក្នុងហាក់ដូចជាបងចាញ់ចំណែកឯខ្សែទឹកខាងក្រៅពីជ័យកុមារដែលចូលសែនជ័យដែលអញ្ជើញមកពីស្រុកខ្សាច់កណ្ដាលខ្សែទឹកខាងក្រៅដែលមានឯកស្ថានពណ៌ក្រហមដូចជាមានព្រៀបជាងគូប្រកួតខ្លាំងណាស់បាទជើងទី1ក៏គាត់ទទួលជ័យជំនះដែរឥឡូវមកជើងទី2សម្រាប់គូទី32នេះគឺខ្សែទឹកខាងក្រៅពីជ័យកុមារដែលចូលសែនជ័យដែលអញ្ជើញមកពីពុកវិស័យខ្សាច់កណ្ដាលទទួលជ័យជំនះម្ដងទៀតហើយទៅលើសវណ្ណកុមារមហារិទ្ធីតែពេលនេះសូមគោរពថ្លែងចំណងភូមិភាតំណាងក្រុមហ៊ុនអេកូបាទគឺទឹកសុទ្ធចំណុះចំនួន40កេសដល់គណៈកម្មការបច្ចេកទេសបាទសូមអរគុណបាទក្រុមហ៊ុនលោកប៉ែនគង្គាបឹងកេងកងលោកបានមេងទូចនិងលោកស្រីខៀងស្រីឡៃបាទថែមការ1លានរៀលផងដែរបាទសូមអរគុណបាទគូទី33បានកំពុងតែបាទធ្វើដំណើរមកមុខវេទិកាកិត្តិយសខ្សែទឹកខាងក្នុងបាទខ្សែទឹកខាងក្នុងគូទី32ដែលមានឯកស្ថានពណ៌ក្រហមទ្រីភាពសែនជ័យបារមីដេជោដែលស្ថិតនៅខ្សែទឹកខាងក្រៅកំពុងតែមានព្រៀបទៅលើគូប្រកួតខ្សែទឹកខាងក្នុងកឹមសានដេចាស់បារមីព្រែកដូងដែលមកពីខណ្ឌមានជ័យបាទគឺចាក់ងរ៉េដែលពេលនេះឃើញថាខ្សែទឹកខាងក្រៅគឺទ្រីភាពសែនជ័យបារមីដេជោដែលអញ្ជើញមកពីស្រុកស្អាងបានទទួលជ័យជំនះទៅលើកឹមសានដេជោបារមីព្រែកដូងនៅគូទី33ខាងជំនួយសូមទៅមើលទូកបាទគាត់កំពុងដាក់បាចទឹកប្រហែលជាអាចចិត្តលិចមកទៅបាទលឿនតិចទៅបាទឲ្យតែអែបជាមួយគាត់បាទឥឡូវនេះយើងបន្តបាទទស្សនាគូទី34បាទគូទី34បាទខ្សែទឹកខាងក្នុងសុវណ្ណពេជ្រគិរីដែលមកពីចាក់ងរ៉េខណ្ឌមានជ័យចំណែកឯបាទទូកខ្សែទឹកខាងក្រៅគិរីវង្សសុកសែនជ័យ
បាទទូកគិរីវង្សសុកសែនជ័យនេះបានទទួលបានការឧបត្ថម្ភពីអាដាមបាទសុកសកានរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងលោកជំទាវហើយក៏ទទួលឧបត្ថម្ភទូកអស័យសសុកសែនជ័យដែរទាំងពីរទូកនេះទទួលបានថវិកាក្នុងមួយទូក5លានរៀលបាទមួក150អាវ150ខោ150និងភេទជ្ជៈបាទបើកម្លាំងគ្រុនចំនួន100កេសហើយឥឡូវយើងឃើញហើយបាទចំពោះជើងទី2នេះក៏ឈ្នះដែរបាទមកដាច់តែម្ដងបាទគិរីវង្សសុកសែនជ័យបាទយើងឃើញតែទូកទាំងពីររបស់អាដាមទាំងគិរីវង្សសុកសែនជ័យទាំងស្រីសសុកសែនជ័យនេះលឿនមែនតែនបាទជាទូកដែលលឿនហើយឥឡូវយើងឃើញថាដូរមកខាងក្រៅក៏នៅតែលឿនបាទឈ្នះដាច់ដែរតែទទួលជ័យជំនះដូចខ្ញុំបានបញ្ជាក់ទៅលើបច្ចេកទេសទៅលើការវឹកហាត់ទៅលើការសិក្សាពីគូប្រកួតនិងចលនារួមបាទព្រោះចំណុះទូករហូតដល់75នាក់ដូច្នេះតើតែមានការវឹកហាត់ឲ្យសោកគ្នាឲ្យឯកភាពគ្នាទើបទទួលបានជ័យជំនះទទួលបាននៅល្បឿនលឿនបាទគឺគិរីវង្សសុកសែនជ័យគូទី34ទទួលជ័យជំនះម្ដងទៀតហើយបាទគឺជ័យជំនះទាំងពីរជើងចំណែកឯសវណ្ណពេជ្រគិរីនោះគឺដាច់ឆ្ងាយណាបាទសវណ្ណពេជ្រគិរីមិនហើយបាទស្រោតអើងបាទព្រោះអីពេលកាន់តែរំកិលទៅមុខហើយឥឡូវហាក់ដូចជាធាតុអាកាសកាន់តែត្រជាក់បន្តិចម្ដងហើយបាទថែមមកទៀតមកសវណ្ណពេជ្រគិរីសម្រាប់គូទី34បាទឥឡូវយើងបន្តទស្សនាបាទគូទី35ខ្សែទឹកខាងក្រៅសំទោសខ្សែទឹកខាងក្រៅអានខាងក្រៅក្នុងខាងក្រៅមុនបាទខ្សែទឹកខាងក្រៅគឺនាងតាវតីមានជ័យបាទចូលឯអានតែហ្មងហើយបាទអ្នកថ្មគោបាទតែប៉ុណ្ណេះអង្គុយមើលនៅមុខទូទាត់ទៅណាទេបាទអ្នកថ្មគោហ្នឹងបាទចំណែកឯខ្សែទឹកខាងក្នុងគឺវិចិត្រដេជោសែនជ័យបាទកាលពីជើងទី1នាងតាវតីឈ្នះបាទតិចតួចទេតែឥឡូវនៅតែគិតចឹងបាទឥឡូវនៅតែគិតចឹងបាទរឿងរងចាំមើលបាទខ្សែទឹកខាងក្រៅនេះគឺនាងតាវតីសែនមានជ័យគឺមកពីលវីអែមបាទអ្នកថ្មគោបាទរួមទាំងមេឃុំថ្មគោហ្នឹងបាទហើយអង្គុយមើលហើយលោកពូបាទឥឡូវយើងឃើញហើយបាទឈ្នះបានតិចតួចទេវិចិត្រដេជោសែនជ័យនេះការបញ្ចាញ់ជើងទី1ក៏ចាញ់តិចដែរឥឡូវយើងចាំមើលជើងទី2យ៉ាងម៉េចបាទនាងតាវតីអាចរក្សាកំណត់ត្រាឈ្នះនៅជើងទី2ទៀតឬយ៉ាងណាឬក៏វិចិត្រដេជោសែនជ័យបាទឥឡូវនេះដកអើយថែមទៀតបាទខ្សែនាងតាវតីក៏ត្រូវតែដកដែរបាទកុំឲ្យចាញ់បាទឥឡូវវិចិត្រដេជោសែនជ័យយ៉ាងម៉េចអូយអត់តាន់ទេបន្ថែមល្បឿនទៀតក៏ប៉ុន្តែបាទទៅមិនរួចជាមួយនឹងតាវតីទេតែមិនដាច់ទេបាទតែប៉ុន្តែនឹងហូរពេញផ្ទះហើយហូរពេញផ្ទះខ្ញុំថាអញ្ចឹងមកបាទហូរបាទឥឡូវនេះយើងឃើញហើយនាងតាវតីខ្សែទឹកខាងក្រៅទទួលបានជ័យជំនះទាំងពីរជើងតែម្ដងនៅថ្ងៃទី1នេះឥឡូវយើងបន្តទៅគូទី36បាទខ្សែទឹកខាងក្នុងសៀសែនជ័យបារមីដេជះរបស់លោកអញ្ញាអ៊ឹងសៀមកពីព្រែកលីវកងមាសបាទខ្សែទឹកខាងក្នុងឥឡូវនេះមកដាច់តែម្ដងកាលពីជើងទី1បាទឈ្នះដាច់ឥឡូវជើងទី2ដាច់ទៀតហើយបាទដាច់ទៀតហើយបាទហាក់ដូចជាអត់បន្ថយទេនៅតែបន្ថែមល្បឿនបាទឥឡូវនៅតែលឿនបាទនៅតែលឿនបាទសៀសែនជ័យបារមីដេជះបាទបើទោះបីជាឈ្នះដាច់ក៏នៅតែបន្ថែមល្បឿនដែរដើម្បីយកធរៈវិលមួយដល់ល្អតែគូទី37បាទកំពុងតែឆ្លងផុតកងព័ន្ធទី1ហើយកំពុងតែបន្ថែមល្បឿនដើម្បីចាប់យោងឆ្លងកងព័ន្ធទី2សម្រាប់គូទី37ខ្សែទឹកខាងក្នុងក្មួយវិរៈសែនជ័យបាទគឺមកពីខាងសង្កាត់ក្មួយខណ្ឌសែនសុខចំណែកឯខ្សែទឹកខាងក្រៅរតនកុមារដេជោសែនជ័យគឺវត្តកែវកុមារនេតព្រែកក្មេងស្រុកលវីអែមទៀតហើយបាទជើងទី1គឺគាត់ទទួលជ័យជំនះសម្រាប់រតនកុមារដេជោសែនជ័យបាទចាំមើលតែឥឡូវដូចជាមានព្រៀបបាទពេលគាត់មកនៅខ្សែទឹកខាងក្រៅបាទឯកសណ្ឋានពណ៌លឿងខាងលវីអែមព្រែកក្មេងឯកសណ្ឋានពណ៌លឿងដូចជាដាច់គូប្រកួតហើយគាត់ឆ្លងផុតកងព័ន្ធទី2ឯខ្សែទឹកខាងក្នុងឯកសណ្ឋានពណ៌ក្រហមដូចជានៅទេបាទជើងទី1ក៏គាត់ឈ្នះដែរបាទហើយលវីអែមដូចឈ្នះច្រើនណាស់នេះក្មួយបាទអីសុងហ៊ីបាទជិះអីសុកណាហៀសុងហ៊ីបាទក្មួយវិរៈសែនជ័យហាក់ដូចជាថប់ថយកម្លាំងច្រើនណាបាទឥឡូវយើងឃើញហើយបាទគឺរតនកុមារដេជោសែនជ័យអ្នកព្រែកក្មេងបាទទោះបីជាអស់កន្លែងអ៊ំក៏នៅតែខ្លាំងដែរអ្នកព្រែកក្មេងនេះបាទមិនធម្មតាទេឥឡូវនេះបាទឈ្នះបាទបន្តឈ្នះជើងទី2ទៀតបាទចំណែកឯគូទី39នេះបាទសរាយដេជោសែនជ័យអសុំទោស38នាងសវណ្ណមច្ឆាដេជោបាទខ្សែទឹកខាងក្រៅនេះចង់តាមតនបាទក្មួយវិរៈសែនជ័យហើយបាទមកគូខុសគ្នាទេបាទតែបាទល្បឿនហ្នឹងមកដេញលឿនតែម្ដងបាទចង់តន់គូគូមុនណាបាទលឿនណាស់នៅខ្សែទឹកខាងក្រៅនាងសវណ្ណមច្ឆាដេជោឯកសណ្ឋានពណ៌លឿងខ្សែទឹកខាងក្រៅឯកសណ្ឋានប្រហែលគ្នាតែល្បឿនខុសគ្នាឆ្ងាយណាស់បាទ
ដាច់3 4ទូក បាទឥឡូវយើងឃើញហើយបាទដាច់ហើយនិយាយបានថាឈ្នះដាច់តែម្ដងបាទគឺនាងសវណ្ណមច្ឆាតេជោទទួលបានជ័យជំនះទៅលើបាទសេរីរតនាមហានាគបាទមកពីដីឥដ្ឋបាទទទួលបានជ័យជំនះបាទជាមួយគ្នានេះបាទគណៈកម្មការទូកងបាទនាងតាវតីសែនជ័យបាទស្ថិតនៅក្នុងបាទ$100បាទលោកដួងរតនៈបាន$100លោកប៊ុនវិបុលរិទ្ធបាទ$100លោកអ៊ុនសារ៉ាត់បាទទឹកប្រាក់$100បាទលោកកៅសីហានិងលោកស្រីរស់ស៊ីណេតបាទទឹកប្រាក់200,000រៀលគណៈកម្មការវត្តថ្មគោ2លានរៀលលោកស្រីអ៊ុងសំមឿនបាទ270,000រៀលលោកស្រីសេកផូលីនិងលោកប៊ូចាន់នីបាទម្ចាស់ទូកដតថ្មគោទឹកប្រាក់50,000រៀលលោកគ្រូនិងអ្នកគ្រូសិស្សានុសិស្សនៅបាទអនុវិទ្យាល័យផ្លូវត្រីបាទ19,000រៀលលោកនៅស៊ីធូនិងលោកស្រីលៀនយ៉ារ៉ុនបាទ10,000រៀលលោកជឹមរ៉េនបាទដែលជាមេឃុំថ្មគោ20,000រៀលលោកសែមភីបាទទឹកប្រាក់10,000រៀលលោកសំតូចបាទនឹងកៅកណ្ឌិថា10,000រៀលនិងលោកតាសួនយាយអយបាទ12,000រៀលហើយនឹងមានលោកស្រីមុំដែលមកនៅប្រទេសថៃឧបត្ថម្ភ$100ទៀតបាទសូមថ្លែងអរគុណ គូទី39បាទសម្រាប់ទូកវែងទូកពិសេសគូទី39នៅពេលនេះឃើញថាខ្សែទឹកខាងក្រៅហាក់ដូចជាមានភាពខ្លាំងណាស់ដោយឆ្លងផុតកងពាន់ទី2ហើយដែរខ្សែទឹកខាងក្រៅគឺសារាយដេជោសែនជ័យបាទសារាយដេជោសែនជ័យគឺជាទូកស្ថិតនៅក្នុងអាឃុំពុករិស័យស្រុកខ្សាច់កដាលដែលស្ថិតនៅខ្សែទឹកខាងក្រៅហើយកំពុងតែមានព្រៀបឯខ្សែទឹកខាងក្នុងសំហេងសែនជ័យបារមីចាក់រ៉េលើដែលស្ថិតនៅខ្សែទឹកខាងក្នុងហើយហាក់ដូចជាបងចាញ់ក៏ប៉ុន្តែនៅពេលនេះគាត់ថែមល្បឿនដែរតែទោះជាយ៉ាងណាក៏នៅតែសារាយដេជោសែនជ័យបាទសារាយដេជោសែនជ័យដែលជ័យមកពីខ្សាច់កណ្ដាលបាទហាក់ដូចជាដាច់គូប្រកួតឆ្ងាយណាស់បាទជើងទី1ក៏គាត់ទទួលជ័យជំនះដែរឥឡូវនេះជើងទី2គឺគាត់នៅតែទទួលជ័យជំនះទៅលើសំហេងសែនជ័យបារមីចាក់អង្រែលើបាទលោកអភិបាលស្រុកគៀនស្វាយឧបត្ថម្ភកម្មវិធីទូកភូមិខ្សឹមសុកសានសែនជ័យសេរីសុធីនេះទាំងស្រុងមេឃុំមន្ទីរដែកក៏ឧបត្ថម្ភថវិកា1លានរៀលផងដែរបាទដល់ទូកភូមិខ្សឹមសុកសែនជ័យសេរីសុធីបាទសូមអរគុណបាទឥឡូវនេះយើងបន្តទស្សនាជាបន្តប៉ុន្តែទូករៀងឆ្ងាយណាស់បាទឆ្ងាយមែនទែនបាទទូកដែលធ្វើការអុំនៅគូទី40បាទទូកខ្សែទឹកខាងក្នុងបាទស្រីសសុកសែនជ័យបាទដែលឈ្នះដាច់នៅជើងទី1បាទទទួលបានការឧបត្ថម្ភពីអាដាមសុកសុកានដែលជារដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគររូបនីយកម្មណានឹងថវិកាបាទ5លានរៀលបាទមួកអាវខោនោះ150បាទហើយចំណែកឯទូកបាទមនោរមដែលចូលសែនជ័យបាទទូកនេះមកពីកងតនឹងបាទកងមាសទូកនេះគឺទទួលបានការឧបត្ថម្ភបាទពីមន្ទីរឧស្សាហកម្មខេត្តកណ្ដាលបាទអង្គ500គីឡូក្រាមទឹកសុទ្ធបាទ400យួរលោកលើសុកសានអភិបាលស្រុកបាទគៀនស្វាយអង្គ2តោនទឹកសុទ្ធបាទ20កេសមី20កេសគូចូល35កេសអាវនិងមួក400លោកសេងរ៉ានិងភរិយាទឹកសុទ្ធ300យួរខារបាវ10កេសលោកចောက်គង់អាវចំនួន1000អាវលោកមួងសុភ័ក្រ$100លោកនងប៊ុនថននិងភរិយាបាទប្រាក់ចំនួន50,000រៀលនិងទឹកសុទ្ធ100យួរបាទសូមថ្លែងអំណរគុណដល់បាទសប្បុរសជនដែលធ្វើការបាទដល់ឧបត្ថម្ភបាទទូកទាំងពីរនេះសិតតែទទួលបានការឧបត្ថម្ភដោយទូកផ្សេងទៀតដែរដែលបានចូលរួមអុំនៅក្នុងបាទទីក្រុងតាខ្មៅខេត្តកណ្ដាលនេះឥឡូវយើងឃើញហើយមកពាក់កណ្ដាលនៃកម្ពុជាទី2ទូកទាំងពីរបាទប្រហាក់ប្រហែលគ្នាទេបាទទាំងមនោរមដែលចូលសែនជ័យបាទទាំងសីសសុកសែនជ័យសីសសុកសែនជ័យនិងគិរីវងសុកសែនជ័យនេះលឿនដូចគ្នាហើយឯកស្ថានដូចគ្នាបាទពណ៌បៃតងបាទឥឡូវនេះយើងឃើញហើយបាទទូកទាំងពីរកំពុងតែបន្ថែមល្បឿនមកហើយបាទមកដល់នឹងកម្ពុជាទី2ចិត្តដល់ហើយចិត្តឆ្លងផុតហើយហើយជាមកលេងគ្នានៅមុខវេទិកាគេយើងទៀតលោកគ្រូបាទមើលពីនេះទៅយើងមិនទាន់អាចសន្តានទេវាគៀកគ្នាមែនទែនបើដាច់អាហ្នឹងយើងអាចមើលឃើញដាច់តែមិនទេតែខ្សែទឹកខាងក្នុងបើខ្ញុំមើលល្បឿននឹងចលនាខ្សែទឹកខាងក្នុងហាក់ដូចជាមានព្រៀបក៏ប៉ុន្តែខ្សែទឹកខាងក្រៅពេលឆ្លងកងពាន់ទី2ហ្នឹងក៏គាត់បន្ថែមល្បឿនដែរបាទគាត់អាចបន្ថែមល្បឿនណាបន្ថយទេព្រោះអីនៅចម្ងាយ200ម៉ែត្រឆ្ងាយដែរ200ម៉ែត្របាទអញ្ចឹងគាត់អាចបញ្ចេញអំពីបច្ចេកទេសទេពកោសលសិលវិធីដែលបានហ្វឹកហាត់អស់រយៈពេលកន្លងមកដែរបាទតែពេលនេះឃើញតែខ្សែទឹកខាងក្នុងដូចជាមានព្រៀបតែមិនទាន់អាចសន្និដ្ឋានយ៉ាងម៉េចទេព្រោះខ្សែទឹកខាងក្រៅដកច្រើនហើយបាទដកច្រើនហើយបាទយើងឃើញហើយបាទមនុស្សដែលចូលសែនជ័យនេះបាទមកពីកងតនឹងបាទតែស្រីសនៅតែស្រីសនៅមុខកពូលស្រីល្អនៅតែលឿនបាទមកមែនគេណាមកដល់មុខវេទិកាបន្ថែមល្បឿនទាញល្បឿនដាច់បាទបាទទូកឯបាទគឺចលនារបស់គាត់ល្អណាស់នេះជាបច្ចេកទេសតែគាត់បានត្រៀមលក្ខណៈថាចាំចិត្តដល់ទីចាំទាញឈ្នះដាច់តែម្ដងដាច់ម្នាក់មួយជើងបាទដាច់ម្នាក់មួយជើង
ក្រៅហ្នឹងចាប់យោងឆ្លងកងគាត់ទី2ហើយចំណែកឯខ្សែទឹកខាងក្នុងនោះនៅហាក់ដូចជាទឹមចង់ទឹមឆ្លងកងគាត់ទី1ឥឡូវហើយបាទចាំមើលមកដល់មុខវេទិកាគេយោតែគាត់បញ្ចេញយ៉ាងណាឲ្យលឿនបងដោយសារថេរវេលានាឡិកាកំពុងតែត្រៀមលក្ខណៈដើម្បីចុចយកថេរវេលាជូនបងហើយខ្សែទឹកខាងក្រៅបាទខ្សែទឹកខាងក្រៅគឺបារមីពោមាសដេជោសែនជ័យដែលមានឯកសណ្ឋានពណ៌ក្រហម វាអែ ហើយ ម កំពុងតែមានលបឿនលឿនដាច់គូប្រកួតហើយខ្សែទឹកខាងក្នុងដែលមានឯកសណ្ឋានពណ៌លឿងហើយកំពុងតែបង់ចាញ់គឺសវណ្ណគុជ្ជសាស្រុកពញាលឺ បាទបារមីពូមានតចូលសែនជ័យនេះគឺមកពីលវាអែមកពីមញ្ញាអង្គការបញ្ជើងទី1គាត់ឈ្នះដាច់ដែរឥឡូវនេះជើងទី2ក៏ដាច់ដូចគ្នាដែរបាទដាច់ដូចគ្នាបាទយើងឃើញហើយឈ្នះដាច់តែម្ដងបាទប្រហែលជា50ម៉ែត្រនោះបាទចំណែកឯគូជាបន្តបាទគូទី42មកហើយគូនេះការបញ្ជើងទី1ប្រហាក់ប្រហែលគ្នាទេបាទសំហេងមហាសែនតែជះការបញ្ជើងទី1ក៏នៅខ្សែទឹកខាងក្រៅឈ្នះមកសកត់ក្បាលបាទមកសកត់ក្បាលទេបាទគឺឈ្នះបន្តិចបន្តួចនេះគណៈកម្មការបច្ចេកទេសក៏បានជំរាបជូនមកហើយចំណែកឯម៉ែបានសុភ័ណ្ឌសែនជ័យបាទគឺការជើងទី2នេះដូរទៅខ្សែទឹកខាងក្រៅល្អវិញបាទល្អវិញបាទលបឿននឹងក៏លឿនមកឈ្នះដាច់តែម្ដងប៉ុន្តែឥឡូវយើងមើលដល់មុខវេទិកាគេនយោកំពុងតែបន្ថែមលបឿនមកហើយបាទម៉ែបានសុភ័ណ្ឌសែនជ័យបាទទូកនេះទទួលបានការឧបត្ថម្ភពីអេដាមបាទគុំសុភ័ណ្ឌបាទដែលអបបាលគណៈអបបាលបាទខេត្តកណ្ដាលឥឡូវយើងចាំមើលតើយ៉ាងម៉េចដែរបាទសំហេងមហាសែនតែជះ សំហេងឡើងនេះឡើងហើយ ឡើងហើយ ឡើងយ៉ាងម៉េចក៏មិនដែរมันអាចឈ្នះម៉ែបានទេ អត់ទាន់ទេ បាទគឺម៉ែបានទទួលជ័យជំនះនៅជើងទី2បាទក្បាច់ក្បូរទូកស្អាតល្អណាស់មានចំណាំងខ្លាតជាមួយនឹងពន្លឺទៀតបាទពន្លឺព្រះអាទិត្យទៀតល្អមែនទែនទូកម៉ែបាន បាទឥឡូវយើងមើលបាទមហាទន្សាយនេះវិញអូបាទទូកដែលនៅខ្សែទឹកខាងក្រៅបាទខ្សែទឹកខាងក្រៅបាទលេខប្រហែលបាទលេខ85អញទៅណាទៅណីបាទ ចុះគូនេះដាច់ឆ្ងាយមិន ហ្នឹងហើយមហាទន្សាយរបស់បាទអេដាមបាទបណ្ឌិតម៉ៅវិរុនបាទគឺមហាទន្សាយបាទទទួលបានការឧបត្ថម្ភពីបាទអេដាមបណ្ឌិតម៉ៅវិរុនបាទគឺលឿនមែនតើបាទមហាទន្សាយនេះ មហាទន្សាយបាទលឿនក៏លឿនល្បិចច្រើនទៀតបច្ចេកទេសខ្ពស់ទៀតមហាទន្សាយ បាទ